អូនយុវជនជាទីស្រឡាញ់អំបញ្ញមិញយើងបានស្ដាប់គម្ពីរដំណឹងល្អដែលណែនាំមកយើងឃើញក្រុមគ្រីស្ទូតកំពុងឆ្លងសមុទ្រនៅពេលនោះមានខ្យល់ព្យុះគេកំពុងភ័យនិងគេឃើញព្រះយេស៊ូវដែលដើរលើសមុទ្រណែនាំឲ្យគេភ្ញាក់មានខ្មោចលងប៉ុន្តែព្រះយេស៊ូវបានមានព្រះបន្ទូលថាសូមក្លាហានទៅខ្ញុំទេតើនឹងក្រោយមកព្រះយេស៊ូវបានហៅឲ្យលោកសេឡាអញ្ជើញមកទៅជួបជាមួយព្រះអង្គយុវជនជាទីស្រឡាញ់នៅក្នុង TV កាត្រាហៅសម្ដេចប៉ាប់ Francisco បានសរសេរសាលីកាត់ជូនដល់យុវជនទាំងអស់នៅក្នុងពិភពលោកទាំងមូលដើម្បីឲ្យយើងជាយុវជនយុវនារីដែលកំពុងគិតអំពីអនាគតគិតអំពីតម្លៃនៃជីវិតគិតអំពីដំណើរនៃជីវិតរបស់យើងតើនៅថ្ងៃអនាគតយើងធ្វើអីខ្លះតើយើងរៀបចំខ្លួនដើម្បីឆ្លើយតបទៅព្រះជាម្ចាស់យ៉ាងម៉េចបានឯតាមពិតសម្ដេចប៉ាប់មាន4ចំណុចដែលសម្ដេចប៉ាប់ចង់ជំរុញឲ្យយើងដោយយល់ថានៅពេលយើងចង់ធ្វើដំណើរជាមួយព្រះជាម្ចាស់គង់នៅជាមួយយើងគ្រប់ពេលវេលាណែនាំឲ្យយើងទី1ត្រូវតែមានចិត្តអរព្រះគុណព្រះជាម្ចាស់ចិត្តដែលបង្ហាញការសេចក្តីស្រឡាញ់ដែលយើងមានចំពោះព្រះជាម្ចាស់តាមពិតពេលយើងឃើញរបៀបដែលគ្រីស្ទូតឆ្លងសមុទ្រជាមួយព្រះយេស៊ូវដូចជាជីវិតរបស់យើងត្រូវតែឆ្លងដែរទៅពីមួយកន្លែងមួយទៅកន្លែងមួយទៀតនឹងពេលយើងសម្រេចចិត្តអំពីអនាគតយើងត្រូវការគិតអនាគតយើងទៅដល់ណាទៅកន្លែងណាហើយជួនកាលយើងដើរដូចជាវង្វេងតិចជួនកាលមានខ្យល់ដែលណែនាំមកយើងចង់ដួលជួនកាលមានអារម្មណ៍ថាមានខ្មោចលងយើងជួនកាលយើងភ័យខ្លាចប៉ុន្តែនៅពេលនោះយើងឮព្រះយេស៊ូវដែលមានព្រះបន្ទូលថាខ្ញុំទេតើកុំខ្លាចអីខ្ញុំទេតើសូមមានចិត្តក្លាហានទៅថ្ងៃនេះឲ្យយើងអរព្រះគុណព្រះជាម្ចាស់ដោយសារយើងដឹងថាព្រះយេស៊ូវគង់នៅជាមួយយើងនិងព្រះយេស៊ូវអាចដែលលះបង់ចោលយើងទី2ឲ្យយើងមានសេចក្តីក្លាហានដូចព្រះយេស៊ូវមានព្រះបន្ទូលពេលលោកសេឡាចង់ដើរតាមព្រះយេស៊ូវកំពុងលងទឹកប៉ុន្តែព្រះយេស៊ូវនៅទីនេះនិងព្រះយេស៊ូវចាប់ដៃគាត់ឲ្យគាត់ធ្វើដំណើរតទៅទៀតជាមួយព្រះយេស៊ូវកុំខ្លាចអីសូមមានសេចក្តីក្លាហានដោយសារយើងដឹងថាព្រះជាម្ចាស់មានគំរំការសម្រាប់យើងនិងព្រះជាម្ចាស់ធ្វើដំណើរជាមួយយើងជានិច្ចដែលលះបង់ចោលយើងចាប់ដៃយើងដើម្បីទៅជាមួយយើងជានិច្ចប៉ុន្តែជួនកាលយើងភ័យខ្លាចរឿងមួយទៀតជួនកាលយើងមានអារម្មណ៍ថាខ្ញុំបម្រើព្រះសាគមអស់មួយជីវិតជាលោកឪពុកជាបងស្រីណែនាំឲ្យខ្ញុំប្រហែលអស់កម្លាំងមែនទែនពេលខ្ញុំឃើញលោកឪពុករត់ទៅនេះទៅនោះពេលខ្ញុំឃើញបងស្រីការងារច្រើនជួនកាលខ្ញុំគិតថាខ្ញុំធ្វើមិនបានទេប្រហែលខ្ញុំអស់កម្លាំងមែនទែនប៉ុន្តែតាមពិតយុវជនយុវនារីជាទីស្រឡាញ់សូមពិចារណាបន្តិចទី1ប្រសិនបើយើងមានកសិករនៅក្នុងចំការរបស់ព្រះជាម្ចាស់យ៉ាងច្រើនយើងអាចចែកការងារស្រួលជាងយើងមានបុជីចាមួយចំនួនធំយើងមានបងស្រីមួយចំនួនធំយើងអាចចែកការងារយ៉ាងស្រួលមែនទែនតាមភូមិតាមកន្លែងនីមួយដែលព្រះសាគមមានជីវិតនិងតាមកន្លែងដែលយើងអត់ទាន់ទៅដែរដូច្នេះភាពអស់កម្លាំងរបស់យើងប្រហែលអត់មានទេហើយយើងដឹងថាទោះបីអស់កម្លាំងក៏ដោយក៏ព្រះយេស៊ូវនៅជាមួយយើងដែរនិងចុងក្រោយជាពេលវេលាដើម្បីអរព្រះគុណព្រះជាម្ចាស់កោតសរសើរលើកដំកើងព្រះជាម្ចាស់ដូចព្រះនាងម៉ារីយើងចូលនៅក្នុងខែរបស់ព្រះនាងម៉ារីនិងព្រះនាងម៉ារីនៅពេលគាត់ទទួលដំណឹងល្អទៅជាម្ដាយរបស់ព្រះជាម្ចាស់ព្រះនាងម៉ារីរត់ទៅជួបជាមួយយាយអេលីសាបេតដើម្បីសុខទុក្ខផងនិងជាពិសេសដើម្បីបង្ហាញអំណរសប្បាយដែលគាត់មាននៅក្នុងចិត្តនិងព្រះនាងម៉ារីចាប់ផ្ដើមធ្វើជារៀងកោតសរសើរព្រះជាម្ចាស់ដែលបានជ្រើសរើសគាត់ដែលបានស្រឡាញ់គាត់ដែលបានធ្វើដំណើរជាមួយគាត់ដូច្នេះថ្ងៃនេះយុវជនយុវនារីជាទីស្រឡាញ់ជាពេលវេលាដើម្បីដូចព្រះនាងម៉ារីយើងទទួលការត្រាស់ហៅរបស់ព្រះជាម្ចាស់សម្រាប់ជីវិតយើង
taយើងអាចបំរើព្រះសាគុំដូចម្ដេចតើយើងអាចបំរើបងប្អូនឯទៀតដូចម្ដេចតើយើងអាចបំរើសង្គមរបស់យើងដូចម្ដេចសប្តាហ៍យើងឃើញ COVID-19 ណែនាំមកយើងភ័យខ្លាចប៉ុន្តែណែនាំមកយើងគិតពិចារណាដែរដោយសារយើងទៅសាលាមិនបានយើងទៅរៀនធម្មតាមិនបានយើងទៅដើរលេងជាមួយមិត្តភ័ក្តិរបស់យើងមិនបានដូចពីមុនយើងបង្កើតទំនាក់ទំនងជិតស្និទ្ធដូចពីមុនមិនបានណែនាំមកយើងគិតពិចារណាតើមានអ្វីខ្លះសំខាន់បំផុតនៅក្នុងជីវិតរបស់យើងចម្លើយប្រហែលព្រះជាម្ចាស់នឹងព្រះជាម្ចាស់កំពុងថាហៅបងប្អូនជាយុវជនយុវនារីដើម្បីគិតពិចារណាតើខ្ញុំអាចផ្ញើអីខ្លះនៅក្នុងជីវិតខ្ញុំទៅលើព្រះសាគុំទៅលើសង្គមនិងប្រហែលលើពីនេះទៀតតើខ្ញុំអាចផ្ញើជីវិតរបស់ខ្ញុំទាំងស្រុងទៅលើព្រះជាម្ចាស់ដើម្បីណែនាំឲ្យមនុស្សលោកឲ្យបងប្អូនជាពិសេសនៅលើទឹកដីប្រទេសកម្ពុជាឲ្យស្គាល់ព្រះយេស៊ូវដែលជាព្រះសង្គ្រោះដែលមានជីវិតអស់កលជានិច្ចនិងដែលណែនាំឲ្យយើងចូលនៅក្នុងគម្រោងការដ៏អស្ចារ្យរបស់ព្រះអង្គយុវជនយុវនារីជាទីស្រឡាញ់ជាពេលវេលាដើម្បីឆ្លើយតបដោយព្រះនាងម៉ារីខ្ញុំជាអ្នកបម្រើរបស់ព្រះជាម្ចាស់និងដើម្បីចែករំលែកអំណរសប្បាយដែលយើងមានជាមួយបងប្អូនឯទៀតពិតមែនព្រះជាម្ចាស់បានជ្រើសរើសខ្ញុំពិតមែនព្រះជាម្ចាស់ណែនាំឲ្យខ្ញុំមានកម្លាំងកាយកម្លាំងចិត្តដើម្បីបម្រើដើម្បីស្រឡាញ់ដើម្បីអធិដ្ឋានសូមជូនពរនិងសូមបន្តអធិដ្ឋានយ៉ាងស្ងៀមស្ងាត់ដើម្បីភ្ជាប់ជាមួយព្រះយេស៊ូវដែលជាជីវិតដែលជាផ្លូវដែលជាសេចក្តីពិតចូលមានចិត្តមេត្តាដូចព្រះបិតាចូលមានចិត្តមេត្តាដូចព្រះបិតាចូលមានចិត្តមេត្តាដូចព្រះបិតាចូលមានចិត្តមេ